អ្នកវិភាគថាបាតកម្មប្រឆាំងវត្តមានលោកហ៊ុនសែននៅក្រៅប្រទេសបង្ហាញថាលោកហ៊ុនសែនអសមត្ថភាពនិងបរាជ័យក្នុងការដឹកនាំឲ្យមានសាមគ្គីភាពជាតិប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់ថារបបលោកហ៊ុនសែនអាចប្រឈមនឹងប្រទេសមួយចំនួនដែលអាចលើកឡើងពីវិបត្តិនយោបាយនៅកម្ពុជានៅពេលដែលអ្នកក្រៅប្រទេសដែលជាជនជាតិខ្មែរធ្វើបាតកម្មអញ្ចឹងវាបង្ហាញអំពីភាពអសមត្ថភាពរបស់មេដឹកនាំមួយដែលមិនអាចឲ្យអ្នកក្រៅហ្នឹងស្រុកស្រួលប្របាយជាមួយគ្នាបានវាបង្ហាញអំពីភាពអសមត្ថភាពដែលយើងមិនអាចបង្រួមបង្រួមឬក៏ធ្វើឲ្យខ្មែរនៅក្រៅខ្មែរនៅក្នុងហ្នឹងមានការព្រមព្រៀងគ្នាទៅលើនយោបាយដែលយើងកំពុងដាក់សក្តានុពលបាទកិច្ចប្រជុំអាស៊ីអឺរ៉ុបឬគេហៅកាត់តាមភាសាអង់គ្លេសថា ASEM នេះត្រូវបានក្រុមអ្នកតាមដាននយោបាយយល់ថាធ្វើឡើងដើម្បីបង្កើនទំនាក់ទំនងនៃបណ្ដាមេដឹកនាំនៃរដ្ឋជាសមាជិកនិងដើម្បីពង្រីកទីផ្សារពាណិជ្ជកម្មរវាងតំបន់ទាំងពីរគឺអាស៊ីនិងតំបន់អឺរ៉ុបអ្នកវិភាគយល់ថារបបក្រុងភ្នំពេញនឹងមិនអាចស្វែងរកអ្នកវិនិយោគទុនមកកម្ពុជាបានច្រើននោះឡើយដោយសារតែប្រទេសសេរីមួយចំនួនបានកោតទោសរបបក្រុងភ្នំពេញដែលបានរៀបចំព្រឹត្តិការណ៍បោះឆ្នោតคล้ายๆកាលពីចុងខែកក្កដាកន្លងទៅនេះនឹងស្របពេលដែលសហភាពអឺរ៉ុបកំពុងតែអនុវត្តនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធ EBA ផងនោះក្រុមមេដឹកនាំរបបក្រុងភ្នំពេញដឹកនាំដោយលោកហ៊ុនសែនបានទៅដល់ទីក្រុងប្រ៊ុយសែលនៃប្រទេសបែលហ្សិកហើយនៅថ្ងៃទី17តុលាដើម្បីចូលរួមក្នុងកិច្ចប្រជុំអាស៊ីអឺរ៉ុបឬ ASEM នេះក្រុមអ្នកនិយមប្រជាធិបតេយ្យក៏កំពុងតែត្រៀមខ្លួនធ្វើបាតកម្មប្រឆាំងវត្តមានក្រុមមេដឹកនាំនៃរបបនេះស្របពេលដែលក្រុមអ្នកគាំទ្រលោកហ៊ុនសែនអះអាងថាពួកគេក៏កំពុងតែចាំទទួលស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរអាស៊ីសេរីបានព្យាយាមតាក់ទងមន្ត្រីជាន់ខ្ពស់មួយរូបរបស់គណៈបកប្រជាជនកម្ពុជាគឺកញ្ញាយងខេមរាដើម្បីសុំឲ្យនាងរៀបចំបានអាស៊ីសេរីធ្វើការសម្ភាសជាមួយនឹងអ្នកគាំទ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរដែលកន្លងមកយើងបានឃើញនាងចាត់ចែងឲ្យមកសម្ដែងក៏ប៉ុន្តែមួយពេលនេះមិនទាន់មានការឆ្លើយតបពីនាងនៅឡើយបាទទោះជាយ៉ាងនេះក្តីសូមអញ្ជើញលោកនាងទស្សនាឈុតឆាកខ្លះៗដែលកញ្ញាយងខេមរាចាត់ចែងឲ្យពលរដ្ឋខ្មែរមួយចំនួននៅក្រៅប្រទេសសម្ដែងពាក់ព័ន្ធនឹងការស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូចតទៅសូមអញ្ជើញពូណែនាំពូនេះខ្ញុំឈ្មោះសូជាសូពិសិដ្ឋមកស្ពេះឲ្យពូតាខ្ញុំឈ្មោះសូពិសិដ្ឋនៅប្រជាពលរដ្ឋនៅប្រទេសបារាំងថ្ងៃឲ្យអញ្ចឹងឬប្រសាសន៍របស់គាត់ដែលថាគាត់ជាជាអ្នកប្រតិមួយរូបដែលនាយករដ្ឋមន្ត្រីមីងនាយករដ្ឋមន្ត្រីមួយរូបដែលបានដឹកចាសង្ឃឹមថាសម្ដេចនាយករដ្ឋមន្ត្រីមួយទេមែនទេដែលអាចចូលរៀននឹងបានវ៉ាឡាសេសាកាត់ណាស់ខ្លាចទេគេមានកម្រងធ្វើបាតកម្មតែខ្លាចទេខ្លាចទេយើងអត់មានខ្លាចទេយើងអត់មានទៅត្រូវខ្លាចអស់ទាំងទេយើងមានទៅអត់មានខ្លាចទេធ្វើអីខ្មែរយើងថ្ងៃសុក19តុលាខាងមុខនេះចាហើយសម្ដេចលោកបានធ្វើដំណើរទៅឆ្ងាយប្រជុំតាំងពីជប៉ុនហើយសម្ដេចគាត់បានធ្វើដំណើរចាំងពីប្រទេសជប៉ុនមកជប៉ុនមកដល់បាលីឥឡូវបាលីគាត់មកទៅដល់បែសិកទៀតអញ្ចឹងខ្ញុំមកបានឃើញព័ត៌មានទេនៅអាមេរិកមានការគ្រប់គ្រងខ្លាំងខ្ញុំបានឃើញគាត់ព័ត៌មាននៅអាមេរិកបានគ្រប់គ្រងសម្ដេចតួសម្ដេចយ៉ាងច្រើនហើយពូគាត់ថាមានតែសម្ដេចនាយកទេដែលគាត់ថាឲ្យគាត់ធ្វើគ្រប់យ៉ាងដើម្បីប្រទេសជាតិអ្នកផ្សេងអ្នកដែលធ្លាប់តែថាមិនដែលធ្វើនឹងពូខ្ញុំជឿជាក់ថាខ្ញុំថាមានតែសម្ដេចហ៊ុនសែនទេអញ្ចឹងដូច្នេះទាំងអស់គ្នាគឺសុទ្ធតែទៅហើយនិយាយមកផ្ទះដៃទាំងអស់គ្នាហ្មងណាដូច្នេះថ្ងៃ19ដូច្នេះថ្ងៃខ្ញុំដូច្នេះមកដើម្បីគ្រប់គ្រងសម្ដេចទាំងអស់គ្នាជម្រាបលាបាទខ្ញុំបាទក៏នឹងព្យាយាមដូចខ្ញុំបាទបានជម្រាបពីខាងដើមព្យាយាមតាក់ទងកញ្ញាយងខេមរាធ្វើត្បិតតែយើងមិនទាន់មានការឆ្លើយតបពីកញ្ញានៅឡើយដើម្បីឲ្យកញ្ញារៀបចំដើម្បីបញ្ជូនអ្នកមកសម្ដែងក្នុងការគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលយើងនឹងផ្សាយអំពីកិច្ចប្រជុំនៅទីក្រុងប្រ៊ុយសែលនេះនឹងការធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយសង្ឃឹមថាកញ្ញាយងខេមរានឹងឆ្លើយតបហើយនឹងរៀបចំមនុស្សដើម្បីមកចូលរួមសម្ដែងការគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅលើការផ្សាយរបស់អាស៊ីសេរីដែលយើងផ្សាយពិសេសនៅថ្ងៃទី19ខែតុលាគឺចំថ្ងៃសុក្រខែស្អែកនេះបាទកិច្ចប្រជុំដោយលោកអ្នកនាងបានជ្រាបហើយកិច្ចប្រជុំនៅទីក្រុងប្រ៊ុយសែលនេះគឺជាកិច្ចប្រជុំធំមួយនៅទ្វីបអឺរ៉ុបប្រចាំឆ្នាំ2018នេះកិច្ចប្រជុំនេះគឺជាកិច្ចប្រជុំគេហៅថាកិច្ចប្រជុំអាស៊ីអឺរ៉ុបដែលជាភាសាអង់គ្លេសហៅថា Asia
and Europe meeting ដូច្នេះហើយបានជាគេដាក់អក្សរកាត់ថា ASEM កិច្ចប្រជុំ ASEM តើកិច្ចប្រជុំ ASEM នេះមានអត្ថន័យយ៉ាងណាតើវាអាចពាក់ព័ន្ធទៅនឹងការដែលគ្រោងនឹងកាត់ចោលនៅការលើកលែងឬការអនុគ្រោះពន្ធនៅទំនិញទាំងអស់នាំចូលទៅទ្វីបអឺរ៉ុបដែលគេហៅកាត់ជាភាសាអង់គ្លេសថា EBA គឺមានន័យថា everything but arm អ្វីអ្វីទាំងអស់ទំនិញគ្រប់មុខទាំងអស់ដែលមិនយកពន្ធលើកលែងតែអាវុធយុទ្ធភណ្ឌនេះអាចបញ្ហា EBA នេះអាចនឹងគេលើកទៅពិភាក្សាឬមួយយ៉ាងណានោះខ្ញុំបាទនឹងសម្ភាសផ្ទាល់ជាមួយលោកបណ្ឌិតមាសនេះដើម្បីឲ្យលោកបកស្រាយនិងផ្ដល់ការវិភាគខ្លះៗបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតមាសនេះបាទបាទសូមជម្រាបសួរលោកជនច័ន្ទបតបាទហើយសូមទោសផងថ្ងៃមុនវិភាសាគ្នាអត់បានចប់បាទបាទខ្ញុំស្ដាយណាស់ថ្ងៃនោះយើងភ្ជាប់បានល្អរូបភាពលោកក៏បានល្អថ្ងៃនេះក៏រូបភាពបានល្អដែរលោកនៅតាណាបានជាសេវាល្អយ៉ាងនេះបាទបាទខ្ញុំបាទចូលមកទីក្រុងវិញបាទអញ្ចឹងបានសេវារៀងល្អជាងពីថ្ងៃមុនបាទបាទឥឡូវយើងចាប់ផ្ដើមអំពីរឿង Asia Europe meeting នេះដែលគេហៅកាត់ថា ASEM នេះតើលោកបានតាមដានសាច់រឿងកិច្ចប្រជុំនេះតាមពិតនឹងកិច្ចប្រជុំនេះគឺជាកិច្ចប្រជុំលើកទី12ហើយគេចាប់ផ្ដើមដំបូងនៅឯទីក្រុងបាងកកកិច្ចប្រជុំលើកទី1ហើយគេប្រជុំ2ឆ្នាំម្ដងបើខ្ញុំមិនច្រឡំទេតើកិច្ចប្រជុំនេះអាចមានសារៈសំខាន់បែបណាដែរចំពោះទ្វីបអាស៊ីឬមួយក៏ចំពោះប្រទេសកម្ពុជាផ្ទាល់បាទបាទបើសិនជាយើងមើលអំពីឈ្មោះដែលគេបានដាក់សម្រាប់កិច្ចប្រជុំនេះគឺវាមានប្រទេសទាំងមកពីអាស៊ីហើយនិងទ្វីបអឺរ៉ុបចូលគ្នាដែលមានទាំងអស់ចំនួន53ប្រទេសបាទហើយបើយើងមើលកិច្ចប្រជុំនេះវាជាឱកាសមួយល្អណាស់សម្រាប់ប្រទេសកម្ពុជាយើងបើសិនជាប្រទេសយើងក៏មានវិបត្តិនយោបាយកើតឡើងណាបាទព្រោះបើយើងមើលអំពីចំនួនពលរដ្ឋនៃប្រទេសទាំងអស់ទាំង53ដែលបានចូលរួមនោះមានចំនួនប្រមាណរហូតដល់ 60% នៃប្រជាពលរដ្ឋសរុបក្នុងពិភពលោកបាទហើយបើមើលអំពីទំហំចំនួនវិញនេះគឺមានប្រមាណជា 55% នៃចំនួនពាណិជ្ជកម្មសរុបនៅក្នុងពិភពលោកបាទអញ្ចឹងវាជាផ្នែកមួយធំណាស់សម្រាប់ឱកាសនៃប្រទេសនីមួយៗដែលចូលទៅរួមហើយសាងទំនាក់ទំនងគ្នានៅក្នុងកិច្ចប្រជុំនេះបាទហើយបើយើងមើលអំពីការលូតលាស់សេដ្ឋកិច្ចសម្រាប់ពិភពលោកវិញគឺប្រទេសដែលបានចូលរួមប្រជុំទាំងអស់ហ្នឹងគឺមានទំហំដែលជួយគ្រប់គ្រងទៅដល់ការលូតលាស់នៅសេដ្ឋកិច្ចពិភពលោករហូតដល់ 65% ឯណោះបាទតែបើយើងមើលអំពីវិស័យទេសចរវិញគឺនៅក្នុងប្រទេសទាំង53នេះបើនិយាយអំពីទេសចរដែលធ្វើដំណើរចុះឡើងអីទៅលេងទៅវិញទៅមកហ្នឹងមានរហូតដល់ 75% នៃយើងហៅថាចំនួនអ្នកទេសចរក្នុងពិភពលោកទាំងមូលបាទបាទអញ្ចឹងបើយើងមើលអំពីឱកាសនៃសមាជិករបស់ប្រទេសនីមួយៗដែលចូលរួមនៅក្នុងកិច្ចប្រជុំនេះវាជាឱកាសដ៏ធំមួយដែលសម្រាប់ឲ្យតំណាងប្រទេសនីមួយៗមានពេលជួបគ្នាហើយទៅជែកគ្នាដោះស្រាយអំពីបញ្ហាប្រឈមសំខាន់ៗតាក់ទងនឹងវិស័យពាណិជ្ជកម្មនឹងតែម្ដងបាទហើយប្រទេសកម្ពុជាយើងគឺយើងមានភាពស្មុគស្មាញច្រើនខ្ញុំគិតថាទោះបីជារដ្ឋាភិបាលបានត្រូវបានអញ្ជើញទៅចូលរួមនៅក្នុងកិច្ចប្រជុំនឹងក៏ដោយក៏ប៉ុន្តែទី1គឺការទៅដល់ភ្លាមការទទួលស្វាគមន៍ដោយសារតែមានការបដកម្មប្រឆាំងរបស់ពលរដ្ឋខ្មែរនៅសហគមន៍អឺរ៉ុបនឹងនៅទ្វីបអឺរ៉ុបនឹងវាជាការលំបាកមួយទៅដែលបង្ហាញឲ្យឃើញប៉ះពាល់ទៅដល់កិត្តិយសរបស់គណៈប្រតិភូខ្មែរយើងដែលបានទៅចូលរួមប្រជុំបាទហើយទី2ទៀតយើងនឹងត្រូវប្រឈមមួយទៀតគឺនៅក្នុងទ្វីបអឺរ៉ុបនេះគឺគណៈកម្មការស្វែងរកការពិតរបស់សហគមន៍អឺរ៉ុបនឹងបានត្រូវគេបញ្ជូនមកកម្ពុជានឹងបានរកឃើញហើយបានរាយការណ៍ទៅឲ្យរដ្ឋអភិបាលប្រទេសទាំង30នៅសហគមន៍អឺរ៉ុបនឹងរួចស្រេចហើយនៅអ្វីដែលគេបានរកឃើញបាទហើយក្នុងនឹងក៏អ្វីដែលខ្ញុំដឹងនឹងគឺក៏មានអង្គការអន្តរជាតិមួយចំនួននឹងក៏បានបញ្ជូនព័ត៌មានស្ដីពីស្ថានភាពនយោបាយក្នុងប្រទេសខ្មែរនឹងឲ្យទៅដល់នៅក្នុងក្រមប្រទេសដែលបានចូលរួមប្រជុំពិសេសគឺប្រទេសនៅក្នុងសហគមន៍អឺរ៉ុបផងដែរបានអញ្ចឹងវាជាសំណួរមួយសំខាន់ណាស់ដែលយើងចាំមើលថាតើអ្វីដែលជាលទ្ធផលចុងក្រោយរបស់រដ្ឋាភិបាលកម្ពុជានៅក្នុងកិច្ចប្រជុំនេះតើបានជោគជ័យប៉ុណ្ណាហើយ
អ្វីខ្លះដែលជាកិច្ចប្រជុំការប្រជុំសំខាន់សំខាន់ដែលនឹងត្រូវនាំយកមកវិញនៅពេលបញ្ចប់កិច្ចប្រជុំនេះបាទបាទអរគុណលោកបណ្ឌិតហើយដូចខ្ញុំបានជម្រាបលោកអ្នកនាងកញ្ញាជាហោហែមកហើយថាអាស៊ីសេរីក៏នឹងតាមដានមើលខ្លឹមសារនៃកិច្ចប្រជុំនេះតើគេពិភាក្សាអំពីរឿងអីពីព្រោះប្រធានបទសំខាន់របស់កិច្ចប្រជុំនោះគេដាក់ជាភាសាអង់គ្លេសថា Global Partner ហើយ Global Challenges ដែលប្រែថាដៃគូសកលហើយនឹងបញ្ហាប្រជុំសកលដោះស្រាយបញ្ហាប្រជុំសកលតើបញ្ហាប្រជុំនឹងអ្វីខ្លះហើយតើប្រទេសកម្ពុជាបញ្ហាប្រទេសកម្ពុជាគេនឹងលើកយកទៅដាក់នៅក្នុងប្រធានបទនៃកិច្ចពិភាក្សាឬយ៉ាងណានោះយើងនឹងផ្សាយជូនលោកអ្នកនាងនៅថ្ងៃទី19ខែតុលានេះគឺប៉ះចំនៅថ្ងៃសុក្រនេះបាទឥឡូវតកតងនឹងរឿង EBA នេះវិញដែលយើងទៅជែកគ្នាពីថ្ងៃមុនហើយទីបំផុតក៏ដាច់ទូរស័ព្ទទៅហើយម្សិលមិញនេះខ្ញុំក៏បានទៅជែកគ្នាជាមួយនឹងលោកមឿនដុល្លារជាមួយនឹងប្រដេជគុណប៊ុនប៊ុនទិញហើយជាមួយនឹងលោកកឹមសុកដែរតកតងទៅនឹង EBA នេះសូមជម្រាបឡើងវិញ EBA នេះគឺជាអក្សរកាត់មកពីភាសាអង់គ្លេសមានន័យថា everything but arm មានន័យថាទំនិញគ្រប់ប្រភេទអាចនាំចូលប្រទេសអឺរ៉ុបទាំងអស់ដោយមិនគិតពន្ធលើកលែងតែអាវុធយុទ្ធភ័ណ្ឌគ្រឿងផ្ទុះអីជាដើមសហភាពអឺរ៉ុបបានចេញសេចក្តីប្រកាសមួយថានឹងទុកពេល6ខែរដ្ឋាភិបាលក្រុងភ្នំពេញដើម្បីកែលម្អឡើងវិញនៅស្ថានភាពសិទ្ធិមនុស្សស្ថានភាពប្រជាធិបតេយ្យជាពិសេសគេបានលើកឡើងអំពីការដោះលែងសកម្មជនលើកលែងការចោទប្រកាន់សកម្មជននយោបាយអង្គការសង្គមស៊ីវិលឲ្យសមាជិកជាន់ខ្ពស់មន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិទាំង118រូបនោះដែលគេដកហូតសិទ្ធិមិនអោយធ្វើនយោបាយរយៈពេល5ឆ្នាំផ្ដល់នីតិសម្បទាឲ្យពួកគាត់ឡើងវិញផ្ដល់ឱកាសឲ្យអ្នកនយោបាយសកម្មជននយោបាយអង្គការសង្គមស៊ីវិលអាចវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដោយមិនមានការគំរាមកំហែងឲ្យអាចបន្តសកម្មភាពរបស់ខ្លួនឡើងវិញហើយក៏បានលើកឡើងអំពីខ្លឹមសារសំខាន់នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថាដែលអនុវត្តឲ្យមានការបោះឆ្នោតមួយតាមរបបសេរីនិងពហុបកអីជាដើមដូច្នេះនេះគឺជាលក្ខខណ្ឌរបស់សហភាពអឺរ៉ុបមុននឹងគេសម្រេចចិត្តថាតើគេនឹងដកចេញវិញកាត់ផ្តាច់ចេញវិញនៅប្រព័ន្ធលើកលែងអនុគ្រោះពន្ធ EBA នោះឬមួយក៏បន្តទៅទៀតលោកមីសនេះតើលោកគិតថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចនឹងសម្របខ្លួនហើយរៀបចំស្ថានភាពឲ្យប្រសើរឡើងឲ្យជាក់ស្ដែងឡើងវិញដើម្បីឲ្យមានការបន្តការអនុគ្រោះពន្ធនឹងតទៅទៀតទេពីព្រោះយើងបានជជែកជាហោហែហើយថាការដែលលើកលែងឬមួយការកាត់ផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនឹងគឺវាប៉ះពាល់សេដ្ឋកិច្ចខ្លាំងណាស់យើងបានលើកឡើងម្ដងជាពីរដងហើយថាអ្នកដែលធ្វើការនៅវិស័យវិញ្ញាណភ័ណ្ឌនេះគឺវិស័យកាត់ដេរនេះមានចំនួនដល់តែ800,000អ្នកពួកគាត់ម្នាក់ត្រាប់រងចិញ្ចឹមមនុស្ស3នាក់ទៀតដូច្នេះបើសិនជាបដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះមនុស្សជិត100,000នាក់នេះហើយនឹងមនុស្សគុណនឹង3ទៅទៀតទៅនឹងអាចប៉ះពាល់បញ្ហាសេដ្ឋកិច្ចដោយផ្ទាល់អ្នកខ្លះទៀតប៉ះពាល់ដល់ប្រយោលមានអ្នកជួលផ្ទះមានអ្នកលក់ម្ហូបអាហារមានរឿងដតីទៀតជាដើមប៉ះពាល់ដល់ប្រទេសចិនទៀតឯនោះដែលមានក្រុមហ៊ុននៅប្រទេសកម្ពុជាម្ដុំ 50% នៃក្រុមហ៊ុនកាត់ដេរទាំងអស់នៃប្រទេសកម្ពុជាដូច្នេះឃើញថាវិបត្តិនឹងវាអាចធ្ងន់ធ្ងរបើសិនបើសហភាពអឺរ៉ុបកាត់ផ្ដាច់មែនដែលហេតុថារបបក្រុងភ្នំពេញមិនព្រមកែលម្អសិទ្ធិមនុស្សកែលម្អលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យមានបរិយាកាសល្អឡើងវិញតើលោកមីសនេះវិភាគមើលឃើញថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងព្រមទេតាមទេហើយបើសិនលោកនាយករដ្ឋមន្ត្រីព្រមមានន័យថាឲ្យលោកសំរងស៊ីចូលស្រុកវិញដោះលែងលោកកឹមសុខាឲ្យមានសេរីភាពវិញតាមដែលការទាមទាររបស់សហភាពអឺរ៉ុបតើលោកគិតថាអាចទៅរួចទេរឿងនឹងឬមួយក៏មានជម្រើសអីទៀតដែរបាទបាទខ្ញុំមិនចង់និយាយធ្វើអត្ថាធិប្បាយទៅលើការទស្សទាយអំពីការវិវត្តនៃទំនាក់ទំនងរវាងគណៈបកនយោបាយនៅក្នុងប្រទេសខ្មែរយើងព្រោះនៅក្នុងយើងឃើញថាអ្នកដឹកនាំខ្មែរយើងក៏ច្រើនប្រើមនោសញ្ចេតនានិងច្រើនពិសេសគឺមនោសញ្ចេតនាផ្ទាល់ខ្លួនក្នុងការដោះស្រាយទៅលើវិបត្តិនយោបាយនឹងឯងបាទអញ្ចឹងវាអាស្រ័យទៅលើឆន្ទៈរបស់អ្នកនយោបាយក៏ប៉ុន្តែ
Away the young band dung mật ở bên này hai batam away then nắm nắm pia ra tabi bal ban bên chân a young dung ka pipa man ngay monik từ thơ môn ka cheng dâm na dung nom kana produ puro bò xuân đại nyu ra mặt hai hôm sáng cheng từ nông kèm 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 hai khiêm kết tha ca phải chôm đi vì chìm này môi để sầm rập thôi ca bị nứt nâng bị cha na lang vinh từ lớp hậu bạc qua để vì nâng ai cả lang phải dương mơ tới hậu bạc qua vì mình bền cao tại thằng có xuông về địa cam môi thế cứ việc bạc qua là bị say đầu tây tiết được dương đang sập hai tha tầm hôm này ca nom chênh là hôm đó môi từ phẩm phần phần liên đà lạc nông mạch nam hỏi nông ca nom chênh như biết vì phẩm man chỉ học sắp phía rối cứ nom chênh từ thả rõ đàm rích hỏi nâng từ ở rốc bà ở rốc nâng cứ tầm nàng phẩm man là hốt đó xa sắp phía rối nọc bàn chân bà sân chi miên ca plạc đồ nà môi từ khi nông EBA ní đôi thả cùng ở rốc bàn phẩm miên rụi mà hỏi nâng dừng kịch thả chong mình chong có việc từ bạc phô từ đó sẽ tự cách nông bà tiết khả mai dùng phong đài và tụ bây chìa dựng đăng ai thà vì chìa rừng thông mà đà tê rạch thà bị bà không bà tê này mùi mùi trời tại hàng cà phía luôn có vấn đề thiết bất mệnh tế nụ cứ khiêm kịch thà rạch thà bị bà có miền cà phùi bà rõm khăn nà tê lơ rưu nước bàn chì miền cách bà chung nâng cà làng bà hay khiêm sự khâm thà nơi khăn ông đầm nà cách bà chung nơi khăn ông à xì trong cách bà chung bà xì ở rộng đi rất thập bị ba cầm bị chiên nâng ai bị cha na là vinh từ lơ sát hại nạp hiệp đi vô bài bắt bọn nâng cầm bị chia hỏi ai nom ở vinh nơi sát hại nạp hiệp môi đại vì miền phía bắc ở đây là vinh nơi nông bờ tây cầm bị chia để ai ở dưới nâng miền ở cả nơi nông ca từ tour ban nơi phao bây giờ vận thay tiết trên bị cách bị chung nơi nông xã cùng mở rộng đi bạn bạn khiêm chấp bà rom lục bận đất miền bắc xa tha nè lục bận đất mình hiên phía co ấy tục ấy giang na nội tế bận là sầm khăn phớt lục bận đất miền bắc xa tha nè đi vô bài khăm ai dương nâng tràn prà chết càng tràn mật đô sét chết tận na chi chieng prà khu cơ ba đập bẫy đọt trái pành hà từ tam sạch rương rồi bỏ vía chi chieng pành hà khăng pành hà sầm ba pành hà đường chết rồi bỏ luôn có vấn đề bận sân chi lục bận đất vinh ta lúc bình định kịch hạ ai miên dứt tơ sa ít lát đại tế nằm bay phơi tơ tam dứt tơ sa chạy sai đợt prau khu khbal chi chieng prau đuông chết khung cả đọt sai pành hà đi nằm bay ở ban lúc liêng phiệp ở mà rồi bọc luôn đại này dây tơ khó phong dây chul mọt phong hay nằm bay ở rừng muôi cỏ chìm phía xa rồi bọc luôn này dỗ ran một trái thành dứt tơ sa chen chen nó phơi giang bay nằm bay chen chen tiếng luôn này dỗ ran một trái có chen tiếng khang cái nắp bắp chang có chen bị chia bờ rạch cam bị chia có chen phơi giang bay nằm bay ở miền dứt tơ sa chen chen đó sai pành hà đi bàn bà tam phết nơi không bắt tay cam bị chia dương ở dứt tơ sa chen chen nó cứ dương khơi mang là tập hợp là ó nè cao pi cao pi cá bọc chen nào chen năm một con bồn rồi cao sập bay mau phần mà nó đi khơi than vô bài chen chen bàn là hốt đầu nom khmer tầm ó bàn mau bình chụp cá bàn khnề hay là hốt đầu dương miền san tập hiệp ai đào cho là bàn có phần tay nơi không bây giờ phê là phần mà chỉ chích đọc cho nằm trong cái đó nếu dân khơi thà dư tử sạch trên này nếu bạn trời ra thầm bị bà bỏ bọn chào thấy tôi bây giờ lời nếu dân khơi nhà ra thầm bị bà bàn sang xong nơi sâu bản đủ xa và đi tiện tông nâng ảnh đủ xa vì chết nhạc còn đói có vấn đề sở thân là ca này vô bài phải chờ bọn được không phải tìm cảm bởi chia tam ở vây đẹp bộ rõt mơ khơi nếu viên mình mê trên vô bài chết nhạc tế cư vì miên này vô bài miên nẹ chết ai nâng miên nẹ tránh miên nẹ trời bàn kì chạp khung khá hai nâng miên nè trở bàn cái bệnh đánh tranh thì sọc bàn chân ở nâng kia mình mẹn hai thang này vô bài chân nhạc tế bởi miên nè khlắng hai nâng miên nè xoay bà đi chân này chân kết thà ở vây đây chỉ chùm nội khlắng rồi vô xâm đánh này vô cao thì tu sử bọt chân nằm cao sập nâng bà sân chia xâm đánh này vô bì chà nà rưu nâng làng vinh hai do này vô bài chân nhạc bất bạc cắt vô mà prao vinh chúng cái tập hai dương đôi chiều mình bảo bạn này gì cái này thế bảo sân chỉ chăn tiện nè này vô bài nè đặt nom từng phi nâng quạt bắt đầu nửa màu ná cứ chúng cái tập sát hàn là phiệp nâng vơ màu pro miền phiệp pro cái đây với nhà pleem nâng bạn mình chỉ vô bảo màn đây bạn hai rương sầm khăn nâng cứ cà này gì cái này cầm tóc bạn này thà cà chỉ chơi cái này từ bên từ màu muốn nâng cả chụp khnề na môi rồi cả cả đầm nát sải na môi cả là những việc chuyện sầm khăn bẩm phật anh ấy chỉ vấp thọ môi để hôm nay bàn thọp đắt sải khnề bàn chụp chơi bị bệnh môn mạo bà hay khi ông kết tha
នៅក្នុងពេលនេះមិនទាន់យឺតពេលទេសម្រាប់អ្នកដឹកនាំខ្មែរដើម្បីទាញយកប្រជាប្រិយភាពពីពលរដ្ឋឲ្យទទួលបាននៅឋានៈជាវីរៈជួនដែលខ្មែរយើងបានគោរពដោយព្រះវរៈបិតាជាតិអញ្ចឹងគឺការនាំមកនៅការបង្រួបបង្រួមជាតិបង្រួបបង្រួមជាតិនិងការឲ្យធ្វើឲ្យមានឯកភាពជាតិនោះជារឿងសំខាន់ហើយខ្ញុំគិតថាទាំងគេទាំងខ្ញុំពលរដ្ឋទាំងអស់មិនខ្លាចនិយាយមិនខ្លាចផ្ដល់នូវកិត្តិយសជាវីរៈជួនរបស់ជាតិហើយអាចធ្វើរូបសំណាកសម្រាប់វីរៈជួននៅពេលដែលពួកគាត់បានបញ្ចប់ជីវិតទៅថ្ងៃក្រោយទៅគឺកិត្តិយសរបស់ពួកគាត់នៅតែមានតទៅទៀតបាទនេះជារឿងសំខាន់ដែលខ្ញុំគិតថាអ្នកនយោបាយខ្មែរគួរតែគិតរឿងនឹងឡើងវិញហើយកុំឲ្យដល់ពេលយើងស្លាប់ទៅគឺអត់មានបន្សល់អីក្រៅពីរឿងវិនាសកម្មសម្រាប់សង្គមជាតិហើយនឹងការបែកបាក់គ្នារវាងខ្មែរនិងខ្មែរដែលយើងឃើញមានរហូតមកដល់សព្វថ្ងៃបាទបាទលោកបណ្ឌិតមនុស្សច្រើនណាស់ពេលដែលខ្ញុំទៅណាមកណាក៏ដោយច្រើនតែសួរខ្ញុំផ្ទាល់លោកច័ន្ទបុត្រមើលទៅស្រុកខ្មែរយើងមានសង្ឃឹមទេហើយខ្ញុំខ្លួនឯងជាអ្នកកសែតនឹងបន្ទុកតែខ្ញុំមើលឃើញយ៉ាងណាក៏ដោយចុះភាកច្រើនទុបមិនហ៊ានបញ្ចេញទស្សនៈយោបល់អីទេឥឡូវសូមបង្វែរសំណួរនេះជូនលោកបណ្ឌិតទាំងអស់លោកបណ្ឌិតមានសង្ឃឹមទេចំពោះបញ្ហានៅប្រទេសកម្ពុជាថានឹងអាចមានដំណោះស្រាយហើយមានការបង្រួបបង្រួមជាតិមានស្ដារឡើងវិញនៅវប្បធម៌ឆ្នេះឆ្នេះនេះហើយបើយើងឃើញមកដល់ពេលនេះដំណោះស្រាយដែលរដ្ឋាភិបាលហើយនិងគណៈបកនយោបាយបានធ្វើមកដល់ពេលនេះជាការសង្កេតរបស់ខ្ញុំយើងឃើញថាយើងអត់បានដោះស្រាយទៅលើដំណោះស្រាយណាមួយសម្រាប់យូរអង្វែងទេគឺនៅពេលខ្លះយើងគ្រាន់តែដោះឲ្យរួចខ្លួនមករយៈទៅឬហើយយើងយកលបែងចាស់ហ្នឹងមកលេងវិញដដែលជាដដែលដែលយើងឃើញសំបីស្ថានភាពនយោបាយនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះក៏ពលរដ្ឋមួយចំនួនហ្នឹងក៏ថាជារឿងដដែលដែលគាត់យល់អស់ទៅហើយអញ្ចឹងមិនប្របាកអីនឹងយល់ថាអ្នកណានៅពីក្រោយអ្នកណាអីទៀតទេគឺថាគេបានដឹងរួចអស់ទៅហើយបាទអញ្ចឹងតំណឹងមួយជារឿងសំខាន់ដែលអ្នកនយោបាយខ្មែរគួរតែពិនិត្យមើលឡើងវិញហើយគិតថាតើត្រូវដឹកនាំសង្គមជាតិមួយហ្នឹងចេញទៅច្រកណាសម្រាប់សេចក្តីសង្ឃឹមវិញគឺក្នុងនាមពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសខ្ញុំគិតថាយើងត្រូវតែបន្តនៅសេចក្តីសង្ឃឹមក៏ប៉ុន្តែការសង្ឃឹមរបស់យើងក៏ត្រូវពឹងផ្អែកទៅលើអត្តចរិតផ្ទាល់ហើយនិងសមត្ថភាពរបស់អ្នកដឹកនាំយើងផងដែរដែលបើសិនជាអ្នកដឹកនាំយើងនាំប្រទេសសង្គមជាតិមួយនេះទៅដល់ទៅផ្លូវត្រូវដែលមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សមួយដែលទទួលយកបានព្រោះខ្ញុំតែងតែនិយាយថាខ្ញុំមិនចង់និយាយថាធ្វើម៉េចឲ្យប្រជាធិបតេយ្យនឹងវាដូចនៅប្រជាធិបតេយ្យនៅកម្ពុជាឲ្យដូចនៅអឺរ៉ុបដូចនៅអាមេរិកអីទេវាមានភាពខុសគ្នាខ្លះហើយក៏ប៉ុន្តែធ្វើម៉េចឲ្យវាទទួលបានឲ្យលទ្ធិប្រជាធិបតេយ្យអាចទទួលបានទាំងរដ្ឋាភិបាលទាំងពលរដ្ឋនៅក្នុងប្រទេសខ្លួនឯងទៅហើយយើងធ្វើការជាមួយគ្នាធ្វើម៉េចឲ្យមានទំនាក់ទំនងទុកចិត្តគ្នារវាងពលរដ្ឋហើយនិងរដ្ឋាភិបាលទៅអានេះយើងអាចទៅមុខរួចដែរហើយដរាបណាយើងមិនមានការរកឯកភាពជាតិឃើញទេมันមានសាមគ្គីភាពផ្ទៃក្នុងទេខ្ញុំគិតថាយើងមានការពិបាកណាស់នៅក្នុងការនិយាយអីផ្សេងផ្សេងជាមួយនឹងប្រទេសជិតខាងរបស់យើងគឺដរាបណាយើងនៅឈ្លោះគ្នាវាជារឿងធម្មជាតិក្នុងគ្រួសារមួយមួយកាលណាយើងឈ្លោះគ្នាយើងទាស់តែងគ្នាឯងប្រទេសជិតខាងគេត្រូវតែមើលស្រាលយើងអានេះជារឿងធម្មជាតិដែលយើងជៀសមិនផុតបាទបាទលោកបណ្ឌិតមានប្រសាសន៍ថាចំពោះលោកបណ្ឌិតនៅក្នុងប្រទេសហើយចំពោះប្រជាពលរដ្ឋនៅក្នុងប្រទេសត្រូវតែមានសង្ឃឹមជាបន្តទៅទៀតក្រៅតែពីអង្គុយចាំហើយមានសង្ឃឹមនឹងតើត្រូវធ្វើអីបានខ្លះទៀតដែរប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសខ្ញុំគិតថាការដែលយើងបន្តថាពលរដ្ឋខ្មែរអង្គុយចាំឲ្យមានការផ្លាស់ប្ដូរនេះខ្ញុំបានសួរពលរដ្ឋខ្មែរច្រើនដែរគាត់ថាការចោទប្រកាន់នេះដូចជាមិនពិតទេបាទគ្រាន់តែគាត់មិនអាចធ្វើអីបានទៅតាមដូចដែលអ្នកក្រៅគិតបាទអ្វីជួនកាលពេលខ្លះអ្នកក្រៅហើយនិងអ្នកក្នុងវាគិតខុសគ្នាបាទអ្វីដែលគាត់សំដៅថាគាត់បានខំប្រឹងអស់ពីសមត្ថភាពនោះគឺគ្រាន់តែមិនបានមកធ្វើបាតកម្មចូលរួមនៅក្នុងការធ្វើបដិវត្តពណ៌អីដោយរដ្ឋាភិបាលចោតមែនក៏ប៉ុន្តែរឿងសំខាន់ដែលយើងសង្កេតឃើញគឺទី1នៅក្នុងឆ្នាំ2012គាត់បានចូលរួមក្នុងការបោះឆ្នោតឲ្យមានការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់បាទហើយនៅឆ្នាំ2013ទៀតក៏យើងទទួលស្គាល់ថាពលរដ្ឋខ្មែរបានចូលរួមមកធ្វើការបោះឆ្នោតយ៉ាងសស្រាក់សស្រាំហើយឲ្យយើងឃើញថាចំនួនអ្នកគាំទ្រគណៈបកប្រឆាំងបានកើនឡើងជាង1លានអ្នកនៅក្នុងឆ្នាំ2012ហើយនិង2013បាទហើយបើយើងមកមើល2017នេះទៀតយើង
តាមដានមើលគឺការបោះឆ្នោតរបស់ពលរដ្ឋគឺមកច្រើនសន្ធឹកសន្ធាប់មែនទែនហើយបើយើងមើលពីពលករខ្មែរនៅបរទេសវិញពិសេសនៅក្នុងប្រទេសថៃក៏ជញ្ជូនគ្នាមកក្រឹកក្រែងដែរដើម្បីចូលរួមក្នុងការបោះឆ្នោតទោះបីជាមានការរារាំងខ្លះក៏ដោយក៏ប៉ុន្តែយើងឃើញថាគេបានខំប្រឹងក្នុងការបញ្ជូនមនុស្សឲ្យចូលរួមបោះឆ្នោតហើយតនឹងហើយដែលពលរដ្ឋខ្មែរនៅក្នុងប្រទេសក៏បាននិយាយថាកុំឲ្យបន្ទោសថាពួកគាត់នឹងមិនធ្វើការគាត់បានខំប្រឹងហើយធ្វើការផ្លាស់ប្ដូរហើយក៏ប៉ុន្តែស្ថានភាពវាមិនអំណោយផលឲ្យគាត់អញ្ចឹងតនេះដែលគាត់ចង់ផ្ញើទៅឲ្យបងប្អូនខ្មែរយើងនៅក្រៅប្រទេសឲ្យទទួលស្គាល់អំពីការខំប្រឹងប្រែងរបស់គាត់ផងបាទប៉ុន្តែអ្វីដែលគាត់ធ្វើបានគឺធ្វើបានត្រឹមតែក្នុងបរិបទក្នុងនាមគាត់ជារស់អ្នករស់នៅក្នុងប្រទេសបាទឲ្យគាត់ធ្វើឲ្យគូហែតតទៅទៀតអានឹងវាគ្រោះថ្នាក់សម្រាប់គាត់បាទអរគុណលោកបណ្ឌិតមានសង្ឃឹមណាស់ក្នុងការដែលលោកបណ្ឌិតមានប្រសាសន៍បកស្រាយចេញពីផ្ទៃក្នុងប្រទេសកម្ពុជាមកវិញនេះខ្ញុំបាទសូមអរគុណលោកបណ្ឌិតជាថ្មីម្ដងទៀតហើយសូមជម្រាបលាតែត្រឹមនេះសិនបាទបាទសូមជម្រាបលាលោកជំនាញមកបាទអរគុណបាទហើយយកមកឲ្យខ្ញុំពីព្រោះបន្តិចទៀតនៅមានសមាជិកសភាអឺរ៉ុបគេមកចោះយកញ៉ាត់យើងបាទដូច្នេះសូមសញ្ញេញ៉ាត់កុំខានយើងតវ៉ាក៏តវ៉ាប៉ុន្តែកុំភ្លេចជួយសញ្ញេញ៉ាត់បាទសញ្ញេញ៉ាត់ឲ្យយកមកឲ្យខ្ញុំបាទណែណាក៏បានជួយណែលោកណែអបោទេហើយណែណាជួយជន់រះហើយណែណាលោកណែយួនហើយណែណាយើងថ្ងៃនេះប៉ាត់កម្មនៅមុខ
Commission European คณะกรรมการยุโรปអនសាញ់ម៉ាហ្វៀប្រឆាំងវត្តមានលោកកុនសានអនសាញ់ម៉ាហ្វៀមិនទទួលស្គាល់លទ្ធផលអនសាញ់ម៉ាហ្វៀណោតហើយនឹងរដ្ឋាភិបាលអនសាញ់ម៉ាហ្វៀមិនជាប់បាក់របស់លោកកុនសានអនសាញ់ម៉ាហ្វៀយើងឃើញអាជីវករខ្មែរមកមិនតិចជាង700អ្នកទេបាទនៅខាងមុខនោះក៏រកកន្លែងខ្ញុំរកកន្លែងទៅឈរឲ្យខត់របស់ផងនៅណែនខ្ញុំខត់បាននៅរមៀងខាងក្រោយព្រោះខាងមុខចូលអត់ចុះដោយសារមនុស្សអាចច្រើនណែនណែនតាមតាមខាងពីនៅកន្លែងខ្លះនេះវារៀងទៅបាទអនសាញ់សូមបងប្អូនជួយឲ្យ share បន្តដើម្បីឲ្យបងប្អូនខ្មែរយើងនៅក្នុងលោកក្បាច់ជាតិអនសាញ់លោករាជការអនសាញ់លោករាជការអនសាញ់លោកលោកលីអនសាញ់លោកលោកប៉ែអនសាញ់ណាអនសាញ់ណាចាំមកជួយពួកយើងនៅរកទាំងការណាអនសាញ់ចូលមកទទួលចូលមកពេញមុខនេះមកទៀតមិនទេក្បត់ជាតិហ៊ុនសែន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 ក្បត់ជាតិសូកណាខ្ញុំស្រែកបរាជ័យហ៊ុនសែនយើងស្រែកតាមបរាជ័យបរាជ័យអូខេបរាជ័យហ៊ុនសែនបរាជ័យបៃតងប្រជាជនសែងប្រជាជនសែងប្រជាជនសែងប្រជាជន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 យ៉ាមិនទេសាក់ទេដៅអត់មកទេទេបាទអត់មកទេទេហុនសែងចោះចាញ់ទៅនៅកុំនេះហុនសែងទៅនៅសុកយួនតើមិននៅសុកខ្មែរហុនសែងទេកាហ៊ុនសែនកញ្ចាស់យួនហ៊ុនសែនកញ្ចាស់យួនហ៊ុនសែនកញ្ចាស់យួនកញ្ចាស់ចិនហ៊ុនសែនកុំនេះហ៊ុនសែនម៉ាស្កូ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 ហ៊ុនសែនដេកាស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 ហ៊ុនសែនអាសាសើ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 ហ៊ុនសែនក្បត់ជាតិហ៊ុនសែនក្បត់ជាតិអ្នកណាក្បត់ជាតិហ៊ុនសែនអ្នកណាក្បត់ជាតិហ៊ុនសែនអ្នកណាលក់ជាតិហ៊ុនសែនអ្នកណាលក់ដីហ៊ុនសែនអ្នកណាក្បត់ជាតិហ៊ុនសែនហ៊ុនសែនម៉ាស់គូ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 ហ៊ុនសែនដេកាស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 ហ៊ុនសែនម៉ាស់គូហ៊ុនសែនម៉ាស់គូហ៊ុនសែនតិកតុកហ៊ុនសែនតិកតុកណាម៉ាណាម៉ាឲ្យចិនចូលស្រុកហ៊ុនសែនអ្នកណាក្បត់ជាតិហ៊ុនសែនអ្នកណាក្បត់ជាតិហ៊ុនសែនអ្នកណាលក់ដីហ៊ុនសែនអ្នកណាលក់ជាតិហ៊ុនសែនអ្នកណាក្បាលយួនហ៊ុនសែនហ៊ុនសែនម៉ាស់គូហ៊ុនសែនម៉ាស់គូហ៊ុនសែនអើយហ៊ុនសែនអើយចោះចេញទៅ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 ហ៊ុនសែនដេកាសហ៊ុនសែនដេកាសហ៊ុនសែនទីកាទើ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 ហ៊ុនសែនខ្មែររូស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 ហ៊ុនសែនអើយចោះចេញទៅហ៊ុនសែនអើយចោះចេញទៅហ៊ុនសែនម៉ាស់គូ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 ហ៊ុនសែនអើយចោះចេញទៅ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 ហ៊ុនសែនដេកាសហ៊ុនសែនដេកាសហ៊ុនសែនដេកា
ហ៊ុនសែននៃចាស់ចេញទៅហ៊ុនសែននៃចាស់ចេញទៅហ៊ុនសែនម៉ាស្កូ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 ហ៊ុនសែនខ្មែររូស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 ហ៊ុនសែនឌីកតាទ័រហ៊ុនសែនឌីកតាទ័រហ៊ុនហ៊ុនសែនឌីកតាទ័រហ៊ុនសែនឌីកតាទ័រហ៊ុនសែនឌីកតាទ័រហ៊ុនសែនម៉ាស្កូហ៊ុនសែនម៉ាស្កូហ៊ុនសែនឌីកតាទ័រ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 សម្រាប់ខ្មែរហ៊ុនសែនជាជូនបបាទី2ហ៊ុនសែនគឺជាឃាតករសម្រាប់ខ្មែរដោយការពីចំនួនពលពតហ៊ុនសែនឃាតករហ៊ុនសែនឃាតករហ៊ុនសែនក្បត់ជាតិហ៊ុនសែនក្បត់ជាតិហ៊ុនសែនអាយ៉ងយួនហ៊ុនសែនអាយ៉ងយួនហ៊ុនសែនជាឃាតករសម្រាប់ខ្មែរហ៊ុនសែនឃាតករសម្រាប់ខ្មែរហ៊ុនសែនចុះចេញទៅហ៊ុនសែនចុះចេញទៅហ៊ុនសែនគ្មានសមត្ថភាពដឹកនាំប្រទេសទេហ៊ុនសែនចុះចេញទៅលើកលែងប្រទេសជាតិទេហ៊ុនសែនហ៊ុនសែនអ្នកលោកលោកនេះនិយាយរកត្រីខ្លាំងខ្លាយហ៊ុនសែនជួយជួយហ៊ុនសែនជួយសែនហ៊ុនសែនអ្នកសម្រាប់ប្រជាធិបតេយ្យហ៊ុនសែនអ្នកសម្រាប់សិទ្ធិមនុស្សហ៊ុនសែនអាសាសានឌីត្រូដឡំហ៊ុនសែនអាសាសានឌីត្រូដឡំហ៊ុនសែនអាសាសានដាឌីម៉ូក្រាស៊ីហ៊ុនសែនហ៊ុនសែនក្បត់ជាតិហ៊ុនសែនក្បត់ជាតិហ៊ុនសែនសម្រាប់ជាតិហ៊ុនសែនសម្រាប់ជាតិហ៊ុនសែនអាសាសានហ៊ុនសែនអាសាសានMes amis, mes chers amis, il y a 27 ans ont été signés les accords de Paris pour amener la paix au Cambodge depuis 27 ans. L'ONU avait dépensé plus de 3 milliards de dollars pour amener cette paix. C'est l'opération la plus coûteuse que l'ONU n'a dépensé jusqu'ici. Alors aujourd'hui, M. Hun Sen, qui est le Premier ministre depuis 32 ans, vient poser un pied à Bruxelles pour réclamer l'argent de la caisse de l'Union européenne qui n'est d'autre que l'argent de nos impôts. Alors pour ça, nous disons non, non et non. Et aujourd'hui, 27 ans après, je vous pose la question suivante. Y a-t-il la paix au contact aujourd'hui ? Non ! Y a-t-il la justice aujourd'hui ? Non ! Kem Sokha est-il libéré aujourd'hui ? Non ! Nous réclamons donc la tour le droit le plus élémentaire au combat, c'est-à-dire un minimum de survivre, à savoir que au combat aujourd'hui, la population vit en dessous de 1 dollar par jour. Aujourd'hui, vous allez au combat de la capitale, les gens qui vivent avec des Lexus, avec des dollars pleins dans les poches, mais dans les paysans de Khmer, les paysans Khmer vivent comme au Moyen-Âge. Alors aujourd'hui, quand M. Hun Sen vient réclamer l'argent dans la caisse de l'Union européenne, moi, mes impôts et vos impôts, nous disons non ! Y a-t-il la justice au Cambodge aujourd'hui ? Non ! Y a-t-il le droit de l'homme aujourd'hui au Cambodge ? Y a-t-il un parti multi-parti politique au Cambodge ? Non ! Aujourd'hui au Cambodge, c'est un parti kleptocratie militaro-mafieux, un parti unique. Aujourd'hui, nous demandons donc, depuis le 29 juillet 1918, avec des élections illégales, avec des élections truquées, nous demandons donc à l'Union européenne de nous venir en aide, c'est-à-dire refaire un parti multi-parti au Cambodge et non pas un système kleptocratie militaro-mafieux à parti unique. Donc aujourd'hui, si Hun Sen venait à Bruxelles pour mettre un pied ici
Allez, nous avons fait la tour et calmer des sous-sous avec nos impôts. Nous disons simplement non, il n'est pas le bienvenu. Hein, Hansen, Hansen, de gauche. Hansen, de gauche. Hansen, de gauche. Libérez comme son corps. Libérez comme son corps. ปราชัยนโยบายไทยคล้ายๆมีสำหรับท่านมนุษย์หรือฮอนเซน